อารมณ์โอนหนังบองจมนอดแบะดงคอยของคานชมของก็ได้มาดังบนถ้าแบบนี้โอนหนังร้องจำเพลอตัวร้องเอกได้จำบัวตะเมียนทลายนายปันคือบองโอนสระลันเจงปีแปดโดอารมณ์กบายบองเมียนกระไดส่งคลั่งเจียงไว้ไว้พิมพ์กงกระไดมันทะลุปีนออนแต่บานสกูแสนจะได้เมียนในจังรูเนกบายทลายจำสั่งที่วันทวีได้ขมีนเวียสนาคอมดำนาป่วยยังทุกเคลียยืดเปหมุนเมียนเกเปนูบังในตีนาที่จะบังพรเปบรรจุนูตรกาแต่ก็ได้สนาหามันอาจจะรุ่นลายคอมเวลีจุกเคลียแบงดงมีมาจังเลยเมียนอากาศดาจังหรือปอกร้อยตัวอารมณ์ล้อสระลายปุ๊บนาก็ได้หัวหายเราเบียงปูยังเนื้อขนมเจ็ดนี้เมฆรกกรลังเพลียงหายสอยหายไม่เพลียงหายต่อรกกระไหลจรกสันโอรุเงียเตสมอันเพลียงแรงชัดสมอันไม่รักบางไงเป็นมันบอกขยำในตีนี้เราเงียครั้งตามันอันนั้นรักขยำเตะขยำมันจังเป็นชีวิตตัดเด็ดเด็ดเตะนี่เพลียงประมาณทั้งไงให้ในทมครันปะปะโอเตียนสายโยวิตหาทั้งไงเตวิบัติทงคลันหายนี่จรันทั้งไงหายได้ยืงได้ตามสัญญาเตะแบบนี้สำนักหายได้มาจับเตะเกี่ยวเนย គេចាក់សោចោលបែបនេះ
បើម្ចាស់ផ្ទះគេមកវិញគេច្បាស់ជាដេញយើងទីណាត់ទីណៃហើយ ត្រមតិចទៅបន្ទប់ជួលថោកមិនងាយរកទេ ដាលីនបងពិបាកពេកយើងគិតអាចជិះឡានទៅស្រុកវិញបានយ៉ាងហោចណាស់នៅទីនោះក៏មានដំបូលជ្រោកបាំងភ្លៀងបាំងខ្យល់ដែរ ខ្ញុំមិនទៅវិញទេដាច់ខាតគឺមិនទៅវិញដាច់ខាតយើងលំបាកណាស់តម្រុំមកដល់ទីក្រុងនេះហើយបងចង់ទៅវិញយ៉ាងម៉េចបើទោះជាពេលនេះពួកយើងលំបាកបន្តិចមែនប៉ុន្តែអូនជឿថាវាមិនលំបាកមួយជីវិតទេគង់មានថ្ងៃមួយដែលយើងអាចរស់ស្រួលជាងនេះបងគិតមើលទៅបើយើងទៅស្រុកវិញនេះមានអីរីកចម្រើនទៅជីវិតរស់នៅតែកន្លែងដដែលហើយចុះកូនរបស់យើងបើយើងមានកូនបងចង់ឲ្យកូនរបស់យើងកើតមកក្នុងជីវភាពបែបហ្នឹងទេអូនគ្រាន់តែចង់រស់នៅក្នុងជីវភាពសាមញ្ញមានមុខមានមាត់ស្មើគេស្មើឯងតែប៉ុណ្ណឹង តាមពិតទៅកាលពីថ្ងៃមិញពេលបងទៅផ្សារបងបានឮគេនិយាយតគ្នាថា និយាយថាម៉េច គេថាមានផ្ទះអ្នកមានម្នាក់ត្រូវការអ្នកបើកឡានពេលបងបែរទៅសួរគេប្រាប់ថាផ្ទះនោះឲ្យប្រាក់ខែខ្ពស់ណាស់ឲ្យកន្លែងស្នាក់និងបាយទឹកគ្រប់សពលើគេទាំងអស់បងស្ដាប់ទៅមួយយ៉ាងដែរក៏ប៉ុន្តែយ៉ាងម៉េចនេះបើអូនស្ដាប់បងនេះគឺវាល្អគ្រប់យ៉ាងហើយតាទាំងប្រាក់ខែទាំងបាយទឹកទាំងការស្នាក់នៅអេបងសាកទៅសុំគេមើលក្រែងលោគេព្រមទទួលយើងនេះប៉ុន្តែបងមិនសូវពូកែអារឿងបើកឡាននឹងទេកាលពីនៅស្រុកបងធ្លាប់បើកឡានដឹកដីបានពី3 ដងដែរតែឡានដឹកដីនិងឡានក្នុងផ្ទះអ្នកមានវាខុសគ្នាឡាននោះប្រហែលជាទំនើបខ្លាំងស្អាតខ្លាំងហើយតម្លៃក៏ថ្លៃខ្លាំងដែរមើលទៅចុះបងបើកទៅប៉ះពីគេឬក៏ធ្វើឲ្យខូចឡានគេនោះតើយើងមានលុយឯណាទៅសងគេទៅអូនណែបងកុំគិតច្រើនពេកទៅសាក់លបងសិនទៅចាំយ៉ាងម៉េចយ៉ាងម៉ាចាំគិតទៀតពួកយើងពេលនេះអស់ជំរឿហើយនេះសាក់លបងលេងទៅក្រែងលោកគេព្រមទទួលយើងឲ្យធ្វើការក្រែងលោកយើងមានសំណាងណាធ្វើតាមអូនចុះថ្ងៃស្អែកបងនឹងទៅសាក់លបងបានសំណាងល្អបានការងារនោះមែនបងនឹងសាកសុំចវាយបើប្រាក់ខែមុនអាលនឹងបានរកផ្ទះជួលឲ្យអូនបានស្នាក់នៅល្អនឹងគេតាកេងទៅស្អីគេនេះអរុនមើលឲ្យអូនមើលអត់ទេអត់មានអីទេនេះនេះជាដាលីនស្ដាប់បងសិនហេតុអីក៏បងមិនបោះវាចោលនេះបងចង់ឲ្យអូនខឹងបងមែនដាលីនអូនក៏ធ្វើអញ្ចឹងតែបានទេយ៉ាងហោចណាស់វាជាចិញ្ចៀនដែលយើងខំទិញដោយកម្លាំងញើសឈាមរបស់យើងផ្ទាល់ដែរនេះបងចង់រំលឹក
រឿងដែលយើងចាញ់បោកគេនឹងមែនដែលយើងខំរកលុយសន្សំដើម្បីទិញចិញ្ចៀននឹងមែនបោះវាចោលទៅឃើញវាលឹកណាខ្ញុំក្តៅក្រហាយលឹកហ្នឹងខ្ញុំស្ដាយលុយស្ដាយទាំងចិត្តដែលខំរំភើបជាមួយនឹងអារបស់កន្លែងនេះតែចុងក្រោយវាគ្រាន់តែជាចិញ្ចៀនកន្លែងហ្នឹងចិញ្ចៀនមាសសុទ្ធក៏ដោយចិញ្ចៀនកន្លែងក៏ដោយតាមវាខុសគ្នាត្រង់ណាទៅសំខាន់ឲ្យតែពួកយើងគិតថាវាជាចិញ្ចៀនរៀបការរបស់ពួកយើងទៅវាគ្មានអីទាស់ខុសទេតែខ្ញុំអត់ពាក់ចិញ្ចៀនកន្លែងទេហើយក៏អត់បោកខ្លួនឯងថាវាជាចិញ្ចៀនមាសមួយជីវិតដែរនេះបងមិនដាច់ចិត្តបោះវាចោលមែនទេបានទុកឲ្យខ្ញុំជាអ្នកបោះចោលក៏បានឈប់តាលីនហើយអរុននេះបងឈួតទេហេតុអីក៏រើសវាមកវិញធ្វើអីត្រូវហើយបងឈួតប៉ុន្តែសម្រាប់បងចិញ្ចៀននេះមិនមែនជាចិញ្ចៀនកន្លែងទេដែលសម្លឹងវាលើកណាក៏ត្រូវតែខំថ្មិញមួម៉ៅដែលត្រូវគេបោកនោះទេសម្រាប់បងវាគឺជាចិញ្ចៀនដែលមានតម្លៃបំផុតនៅលើលោកនេះព្រោះបងនិងអូនគឺប្រើលុយទិញវាដោយក្តីស្រឡាញ់វាជាចិញ្ចៀនរៀបការរបស់ពួកយើងណាបងនេះចាប់មែនហើយអញ្ចឹងថ្ងៃស្អែកពួកយើងផ្ដោតគ្នាទៅបើថ្ងៃស្អែកបងបានការងារនៅផ្ទះធំនឹងធ្វើមែនអូនត្រូវព្រមឲ្យចិញ្ចៀននេះមកឲ្យបងទុកតែបើបងអត់បានការងារធ្វើទេបងនឹងប្រគល់វាឲ្យអូនហើយបន្ទាប់ពីនោះមិនថាអូនធ្វើអីចំពោះវាឬក៏យកវាទៅបោះចោលក៏បងមិនខាត់អូនមួយម៉ាត់ដែរណាដាលីនណាតែព្រមឲ្យបងទុកចិញ្ចៀនកញ្ចាស់ប៉ុណ្ណឹងមិនចាំបាច់សប្បាយចិត្តដល់ថ្នាក់ដល់ញញឹមបែបនេះទេមិនមែនតែមួយរឿងនេះទេដែលបងសប្បាយចិត្តគឺបងសប្បាយចិត្តនឹងរឿងរកការងារបានធ្វើមួយទៀតមកទល់នឹងពេលនេះបងមិននឹកស្មានថាអ្នកផ្ទះធំនោះជ្រើសរើសយកបងឲ្យបើកឡានឲ្យគេសោះអូនប្រាប់ហាញ់តាថាឲ្យបងសារឿងអីក៏ដោយមិនចេះតែអង្គុយចាំតែខ្លាចទេនេះបើបងមិនសាកក៏មិនដឹងដែរបើបងកំសាកជាងនេះតែបន្តិចទៀតណាការងារនេះនឹងរបូតពីដៃបងហើយតែលើកនេះបងត្រូវអរគុណអូននេះដែលជួយជំរុញចិត្តបងកុំអីបងក៏មិនបានការងារនេះដែរបាទអរគុណអូនអញ្ចឹងហើយទើបថ្ងៃនេះបងនាំអូនមកមើលផ្ទះដែលបងត្រូវបើកឡានឲ្យគេនឹងណានិយាយអញ្ចឹងបងបានជួបចៅហ្វាយដែលបងត្រូវបើកឡានឲ្យហើយអូនដឹងទេគាត់នោះសម្ដីសម្ដៅថ្លៃថ្នូររូបរាងស្អាតស្រស់សង្ហាហើយថែមទាំងចិត្តល្អទៀតផងបងគិតថាបងសូមបើកលុយមុនមួយខែដើម្បីយកលុយជួលផ្ទះឲ្យអូនប្រហែលជាគាត់មិនថាអីទេមើលទៅនេះហើយគឺជាផ្ទះរបស់ចៅហ្វាយបងដែលបងប្រាប់អូនមុននេះនៅពេលដែលបងចូលធ្វើការបងនឹងមកស្នាក់នៅទីនេះ
ให้สะอาดเตียนบองบานมาดูในตีนนี่ปัจจัยลอยแน่តែចូលមកនៅក្នុងឋានៈជាអ្នកបម្រើបើកឡានឲ្យគេតាអ្នកបើកឡានឲ្យគេក៏ได้ឲ្យតែបានរស់នៅទីនេះណាចាត់ទុកថាលយហើយតែអូនចង់ដឹងដល់ហើយអ្នករស់នៅក្នុងផ្ទះនេះក្នុងឋានៈជាម្ចាស់គេមានអារម្មណ៍យ៉ាងម៉េចទៅណ៎ម្នាក់នោះជាគាត់គឺជាចវាយដែលបងប្រាប់អូនមុននេះនឹងណារូបរាងរបស់គាត់ស្អាតបាតហើយថ្លៃថ្នូរណាស់អូនគិតថាអញ្ចឹងទេស្អាតហើយសង្ហាទៀតលើកទី1ហើយដែលអូនបានឃើញមនុស្សប្រុសសង្ហាបែបនេះអូនដឹងទេបងទៅបើកឡានឲ្យអ្នកផ្ទះធំនោះជិត1ខែហើយអូនដឹងយ៉ាងម៉េចទេដាលីនអ្នកផ្ទះធំនោះគេល្អជាងអ្វីដែលបងរំពឹងទុកហើយបងនិយាយនេះមិនមែននិយាយសំដៅទៅលើលោកស្រីលំអដែលជាចាស់ទុំកាន់សិលនោះទេគឺបងនិយាយសំដៅទៅលើចៅហ្វាយរបស់បងគឺម្នាក់ដែលអូនឃើញលើកមុននេះអីគាត់ឈ្មោះថាសត្យាគាត់អាយុលើសបង4ឆ្នាំអញ្ចឹងហើយគាត់បានបង្គាប់ឲ្យបងហៅថាបងប្រុសឲ្យច្រើនជាងពាក្យថាចៅហ្វាយនៅក្នុងចិត្តរបស់បងគាត់សឹងតែជាមនុស្សល្អឥតខ្ចោះគាត់គឺជាកូនអ្នកមានរូបរាងសង្ហាចរិតរឹកពីថ្លៃថ្នូរហើយសំខាន់គឺគាត់នៅលីវមិនទាន់មានអ្នកណាទៀតបើសិនជាអ្នកណាបានគាត់ធ្វើជាប្តីច្បាស់ជាសំណាង10ជាតិហើយអញ្ចឹងនេះអូនទៅទិញខោអាវថ្មីហ៎ត្រីហើយបងមើលពីនឹងមួយណាស្អាតអូនស្អាតស្រាស់ពាក់អីក៏ស្អាតដែរមែនណាអូនស្អាតមែនណាអូនស្អាតជានិច្ចនឹងក្នុងកាយភ្នែកបងប៉ុន្តែថ្ងៃនេះអូនដូចជាមានរឹកពីប្លែកអូនឈរនៅមុខកញ្ចក់យូរណាស់ហើយថែមទាំងទិញខោអាវថ្មី2ទៀតផងធម្មតាអូនមិនមែនជាមនុស្សបែបនេះទេអូនគ្រាន់តែដឹងថាអូនស្អាតប៉ុណ្ណាស្អាតល្មមអាចនឹងតាក់ចវាយបងបានអត់នេះអូនកំពុងតែនិយាយពីស្អីហ្នឹងអូនមានដឹងខ្លួនអត់ដាលីនអូនដឹងតែពេលអូននិយាយអូនដឹងខ្លួនច្បាស់ណាស់ហើយស្មារតីអូននៅស្វាងបំផុតតែនោះគឺជាចវាយបងមិនក៏អូនហ៊ាននិយាយពាក្យអាក្រក់ស្ដាប់បែបនេះចេញមកកើត
អូនជាប្រពន្ធរបស់បងហើយដាលីនបងគឺជាប្តីរបស់អូនគ្មានសិទ្ធិទៅរញ៉េរញ៉ៃពាក់ព័ន្ធជាមួយអ្នកណាទាំងអស់ អូយឈឺណាស់អូយអារ៉ុនបងស្ដាប់អូនឲ្យច្បាស់ណាអូនចង់ចូលតែចិត្តច្បាយបងមិនមែនអូនស្រឡាញ់គេនោះទេហើយក៏មិនមែនព្រោះតែអូនចង់ក្បត់ចិត្តបងនោះដែរប៉ុន្តែគឺអូនមានកម្រងរបស់អូនបងត្រូវតែស្ដាប់អូនណា គម្រោងការខ្មោចយកស្អីបងមិនស្ដាប់អ្វីទាំងអស់ពេលនេះពួកយើងបានក្រាត់បានខ្លះហើយអូនទ្រាំតែបន្តិចទៅពួកយើងនឹងបានធូរធារហើយមិនក៏អូនចាំបាច់ទៅរៀបគម្រោងការឲ្យរញ៉េរញ៉ៃបែបនេះធ្វើអី ទ្រាំមួយម៉ាត់ណាក៏ឲ្យអូនទ្រាំបងចង់ឲ្យអូនទ្រាំដល់ពេលណាទៀតហើយអូនអត់ចង់រស់នៅក្នុងជីវិតបែបនេះទេអូនធន់នឹងរស់នៅក្នុងជីវិតបែបនេះណាត្រឹមតែមានលុយជួលបន្ទប់បន្តិចបន្តួចសោះបងក៏ភ្លេចពេលដែលយើងដើរអនាថាដើរដេកតាមចិញ្ចើមថ្នល់ហើយហ៎អូនអត់ចង់រស់នៅក្នុងជីវិតបែបនេះទៀតទេរស់ធ្វើជាមនុស្សល្អធ្វើការសុចរិតសេខ្វះព្រឹកខ្វះល្ងាចទីបំផុតសល់អីអារ៉ុនបងស្ដាប់អូនណាអូនមានផែនការមួយអូនចង់ចូលទៅចិត្តច្បាយបងដើម្បីតាក់ទាញគេតែប៉ុណ្ណោះធ្វើឲ្យគេលងស្នេហ៍អូនរហូតតតែបានរៀបការជាមួយគ្នាពេលនោះអូននឹងមានសិទ្ធិលើទ្រព្យសម្បត្តិរបស់គេពាក់កណ្ដាលបន្ទាប់ពីនោះអូននឹងត្រឡប់រកបងវិញហើយពួកយើងលែងរស់នៅក្នុងសភាពក្ររហាមបែបនេះទៀតម្យ៉ាងបងក៏រស់នៅក្នុងផ្ទះនោះស្រាប់ត្រូវអត់បើអូនរើចូលទៅក្នុងផ្ទះនោះក្នុងឋានៈជាប្រពន្ធរបស់ចៅហ្វាយបងពួកយើងនឹងអាចណាត់ជួបគ្នាបានគ្រប់ពេលមិនចាំបាច់ពិបាកជួលបន្ទប់រស់នៅដាច់គ្នាបែបនេះទេបងគិតដូចអូនអត់អូននិយាយស្រួលណាស់ដាលីនប៉ុន្តែអ្នកផ្ទះធំនោះគេមិនល្ងងឲ្យអូនបោកស្រួលទេនេះបងផ្លេចពាក្យដែលអូនបានប្រាប់បងហើយរឿងខ្លះមិនសាកគឺមិនដឹងទេណាមួយបងរស់នៅក្នុងផ្ទះនោះស្រាប់ដូច្នេះពួកយើងប្រកាសជាមានប្រៀបជាអ្នកដទៃបងត្រូវតែជួយអូនណាបើរឿងមួយនឹងសម្រេចជីវិតរបស់ពួកយើងនឹងកែប្រែទាំងស្រុងទោះជារឿងនេះមិនសម្រេចក៏ជីវិតរបស់ពួកយើងមិនធ្លាក់ទាបជាងនេះដែរបងជឿអូនចោះណាដាលីនម្នាក់នេះស្រឡាញ់តែបងអារ៉ុនម្នាក់ទេបងគឺជាមនុស្សម្នាក់ដែលនៅកំដរអូនពេលលំបាកពួកយើងហែលព្យុះភ្លៀងជាមួយគ្នារាប់ឆ្នាំដូច្នេះអូនគ្មានផ្លូវក្បត់បងនោះទេហើយបើទោះបីសត្វចាម្នាក់នោះគេសង្ហាប៉ុណ្ណាល្អប៉ុណ្ណាដូចទេវបុត្រធ្លាក់ពីលើមេឃក៏ដោយក៏គ្មានថ្ងៃជំនួសបងបានដែរបងជឿអូនទៅណាអារ៉ុនអូនចង់ឲ្យបងជួយអូនយ៉ាងម៉េចវាមានរឿងច្រើនណាស់ដែលបងត្រូវតែជួយអូនណាអារ៉ុនដាលីនឈប់ហៅឈ្មោះអូនថាដាលីនចាប់ពីវិនាទីនេះដែលអូនសម្រេចចិត្តថាធ្វើជាមនុស្សអាក្រក់ឈ្មោះដាលីនស្រីដែលក្ររហាមនោះគឺវាស្លាប់បាត់ហើយចាប់ពីពេលនេះទៅ
អូនមិនធ្វើជាដាលីនទៀតទេបងត្រូវហៅអូនថាជានេត្រាមែនហើយខ្ញុំឈ្មោះនេត្រាជាមនុស្សស្រីដែលអាចធ្វើអ្វីបានគ្រប់យ៉ាងដើម្បីតែលុយជាអ្នកបើកឡានឲ្យច្បាយដូច្នេះបងប្រកាសជាដឹងថាគេជិះតាមផ្លូវណាហើយចេញនៅម៉ោងប៉ុន្មាននៅថ្ងៃស្អែកត្រូវទេបងត្រូវប្រាប់អូនជាមុនហើយអូននឹងទៅចាំនៅផ្លូវនោះមុនពេលមានឱកាសល្អអូននឹងរត់ចូលឡានរបស់បងត្រូវទៅបើកដោយប្រុងប្រយ័ត្នបន្តិចត្រូវប្រកាសចិត្តថាមិនបុកអូនខ្លាំងអូននឹងធ្វើពុកជាត្រូវរបួសហើយពេលដែលច្បាយបងរត់ចុះមកមើលអូននឹងយកឱកាសនេះបង្កើតជាការជួបគ្នាលើកដំបូងរវាងអូននិងគេពួកយើងត្រូវធ្វើរឿងនេះឲ្យមើលទៅដូចជាឧបទ្ទវហេតុយល់ទេដាច់ខាតកុំឲ្យគេសង្ស័យឲ្យសោះកាត់អីនឹងអារុននៅខាងមុខមានមនុស្សបងមានមនុស្សអ្នកនាងមានអីធ្ងន់ធ្ងរទេខ្ញុំមិនអីទេប្រហែលជាគ្រេចជើងហើយអរខ្ញុំសុំទោសផងណាអ្នកបើកឡានរបស់ខ្ញុំរៀងធ្វើប្រហែលបន្តិចហើយបើអញ្ចឹងបើអ្នកនាងអត់មានការបញ្ញាប់អីទេខ្ញុំជូនអ្នកនាងទៅរកពេទ្យសិនមើលចុះជង្គង់ហើយនឹងដៃរបស់អស់ហើយតែខ្ញុំរំខានលោកពេកទេដឹងមិនអីទេនេះគឺជាកំហុសខាងខ្ញុំទាំងស្រុងតោះពួកយើងអ្នកនាងងើបដើរយឺតទៅតែពេលនេះខ្ញុំដើរមិនរួចទេបើអញ្ចឹងខ្ញុំបីអ្នកនាងចូលក្នុងឡានទៅពេទ្យមកជឿអ្នកនាងយ៉ាងម៉េចហើយនៅឈឺតិចមិនអីទេបន្តិចទៀតដល់ពេទ្យហើយទ្រាំបន្តិចទៅណាចាជើងដូចជាអត់អីទេគ្រាន់តែហើរបន្តិចតែប៉ុណ្ណោះលាបថ្នាំថ្នមព្រឹកល្ងាចទៅបាត់ហើយរីឯរបួសសើស្បែកក៏លាងសម្អាតអស់ហើយដែរតែប្រហែលថ្ងៃទៀតជាដូចដើមវិញហើយ
កុំបារម្ភអីណាអ្នកគ្រូពេទ្យ ចាអ្នកគ្រូ យកទៅរៀបចំតាមខ្ញុំសរសេរនឹងទៅ ចាអ្នកគ្រូ អញ្ចឹងខ្ញុំសូមលាសិនហើយណា បាទអរគុណអ្នកគ្រូពេទ្យ ចាមិនអីទេឲ្យខ្ញុំសុំទោសអ្នកនាងផងណាព្រោះតែពួកខ្ញុំទើបធ្វើឲ្យអ្នកនាងពិបាកបែបនេះ អត់អីទេតាមពិតទៅមិនមែនជាកំហុសរបស់លោកទាំងស្រុងឯណានេះមកពីខ្ញុំធ្វេសប្រហែសដើរឆ្លងថ្នល់លឿនពេកមិនមើលឡានខ្លួនឯងតា អញ្ចឹងថ្លៃថ្នាំនេះតួខ្ញុំជាអ្នកចេញចុះពេលដែលអ្នកនាងចេញពីបន្ទប់នេះទៅអ្នកនាងអាចត្រឡប់ទៅផ្ទះវិញបានហើយអ្វីៗគ្រប់យ៉ាងនៅទីនេះចាំខ្ញុំជាអ្នកចាត់ចែង អេហើយចុះឡានរបស់លោកមានខូចខាតត្រង់ណាអីអត់ អត់អីទេកុំបារម្ភអី អញ្ចឹងទៅខ្ញុំរៀងធូរទ្រូងបន្តិច បាទនេះអញ្ចឹងប្រហែលជាអ្នកនាងត្រូវតាក់ទងទៅនៅផ្ទះឲ្យមកយកហើយព្រោះថាបើតាមសភាពនៅពេលនេះប្រហែលជាពិបាកបន្តិចហើយ អត់អីទេខ្ញុំអាចទៅខ្លួនឯងបាន ហេតុអីទៅនេះបើទៅខ្លួនឯងមិនបានទេកុំបង្ខំអីតិចលោជើងឈឺលើដើមនេះមិនក៏មិនសុំជំនួយពីអ្នកផ្ទះ ខ្ញុំគ្មានអ្នកផ្ទះទេខ្ញុំជាក្មេងកំព្រាដែលឡើងពីខេត្តមករកការងារធ្វើប៉ុន្តែមកដល់ពេលនេះនៅរកមិនទាន់បានទេហើយខ្ញុំក៏មិនអាចទៅតាក់ទងរកជំនួយពីអ្នកផ្ទះណាបានដែរ នេះឲ្យខ្ញុំសុំទោសអ្នកនាងផងខ្ញុំមិនគួរណានាំនិយាយពីរឿងនេះសោះ អត់អីទេនេះដោយសារតែវាថ្មីពេកតើបខ្ញុំទប់អារម្មណ៍វាមិនបានបន្តិចទៀតទៅវាឡើងអីហើយ ជូតទឹកភ្នែកសិនទៅនេត្រាពួកយើងសិតតែមានអារម្មណ៍ល្អដូចគ្នាមិនក៏ពួកយើងមិនព្រមសាកល្បងជាមួយគ្នាទៅសាកល្បងជាមួយនឹងបងបានទេ បងសត្យាគ្រប់យ៉ាងងាយស្រួលដល់ម្លឹងនេះទេវតាដាក់កាន់ជើងឯងច្បាស់ណាស់ដាលីនគ្មានអសរគ្មានឈ្មោះតតែសោះហើយបងឲ្យវាមកអូនធ្វើអី វាគឺជាថ្នាំពុលបងចង់ឲ្យអូនយកទៅដាក់នៅក្នុងម្ហូបរបស់អាសិតចា អស់ណែ ចាំបងជួយឲ្យណា ខំប្រឹងធ្វើការនេះហើយឆាប់ត្រឡប់មកផ្ទះវិញអូនចាំផ្លូវ ថ្ងៃក្រោយមើលថែកូនសត្វចាឲ្យបានល្អផងណា ចាំម៉ែ ស្រីម្នាក់នោះញញឹមផ្អែមពេកប៉ុន្តែដូចជាមានបង្កប់ពឹសពុលអ្វីម្យ៉ាងមើលទៅដូចជាបញ្ចូលភ្នែកសោះ នាងយល់ពីការពិភាក្សាការងារដ៏ស្អិតស្កះរបស់បងហើយប្រពន្ធរបស់បងម្នាក់នេះនាងពិតជាល្អណាស់ប្រពន្ធរបស់ឯងប្រពន្ធរបស់ឯងអាសិតចា ព្រះអាទិត្យចាប់ផ្ដើមលេងចោលទ្វីបលោកធំធេសល់អបសែងចូលក្របដណ្ដប់មេឃខ្មៅងងឹតបាំងទាំងស្នេហ៍ដែលបងថាឲ្យស្រពូនក្រៀមស្វិតចាំព្រៀងអាទិត្យរះជាថ្មីសន្សំចិត្តព្រោះគិតថាអូនស្មោចំពងស្នេហ៍ហើយអ្វីប្រែចិត្តស្មោដដែល
ត្រូវអូនបំភ្លេចគ្មានហេតុផលបន្ទិញសោះឃើញបងគ្មានដំឡៃស្រីទុករੂបងក្រៅតែភ្នែកអូត្រជាស្ដាប់មិនតន់ថ្លង់ភ្នែកទាំងគូឃើញទង្វើគ្រប់យ៉ាង